សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅផ្ទុះសង្គ្រាមផ្អើលពេញ Facebook រវាងអ្នកនាងចនច័ន្ទលក្ខណានិងនារី2នាក់ដែលរិះគន់សកម្មភាពតារាលក់ផលិតផលតាម Onlineសង្គ្រាមពាក្យសម្ដីមិនប្រណីមាត់ហាមឃាត់មិនបានរវាងតារាសម្ដែងនិងជាប្រធានសមាគមសិល្បករខ្មែរអ្នកនាងចនច័ន្ទលក្ខណានិងនារីម្ចាស់ account Facebook 2នាក់បាននឹងកំពុងតែផ្ទុះឡើងប្រៀបដូចទៅនឹងចំហាយភ្នំភ្លើងកំពុងតែសាយភាយកម្ដៅរាប់ម៉ឺនអង្សាបង្កនឹងការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ដល់មហាជនគ្រប់គ្នាតាមការកត់សម្គាល់សង្គ្រាមនេះបានផ្ទុះឡើងស្របពេលដែលមាននារី account Facebook ឈ្មោះហៃមៃជីងបានធ្វើការរិះគន់ថាខំគាំទ្រតារាខ្មែរខំ follow ពួកគាត់ថាបានមើលពួកគាត់ថតសម្ដែងអ្វីផ្សេងផ្សេងអាងនឹងគាំទ្រក៏ប៉ុន្តែបែរជានាំគ្នាលក់ផលិតផលពេញអនឡាញអស់រលីងទៅវិញអញ្ចឹងប្លុកចោលខ្ទេចហើយក៏មកថាមិនគាំទ្រសិល្បៈខ្មែរគាំទ្រអីឃើញតែលក់ផ្ទះលក់លេលក់ខោអាវលក់សាច់ជ្រូកផ្អកជ្រក់ជើងមាន់មកជូរអស់រលីងទៅហើយនឹងជាមួយនឹងគ្នានេះក៏មាននារីម្ចាស់ account Facebook មួយទៀតបានលើកមកភ្ជាប់ជាមួយនឹងការចុះផ្សាយពីអ្នកនាងចនច័ន្ទលក្ខណាដែលចូលហូបអាហារតាមចិញ្ចើមផ្លូវបែរជាថាដូចជាគ្មានអ្វីប្លែកផងគ្រាន់តែស៊ីតាមផ្សារសោះអ្វីដែលប្លែកគឺតារាលក់តាំងតែពីជើងមាន់លិហាលផ្អកម៉ាំលក់ខ្ទេចអស់ហើយស្អីក៏លក់ដែរឲ្យតែពួកគាត់បានលុយអាហ្នឹងបានវាចម្លែកជាព្រឹត្តិកម្មឆ្លើយតបតារាជើងចាស់វស្សានៅនាងចនច័ន្ទលក្ខណាបានបញ្ជាក់ទៅវិញថាម្សិលមិញផុសពីស្រីម្នាក់ជាថកែសាឡនមួយកន្លែងដែលសារព័ត៌មានហើយសរសេរមើលងាយតារាលក់លិហាលលក់ជើងមាន់តាមអនឡាញជាដើមហើយគិតថាខ្ជិលវែងឆ្ងាយក៏លុបចេញវិញស្រាប់តែលេចម្នាក់ទៀត DJ សំបត់អត់យល់មើលងាយតារាលក់អនឡាញម្លេះអ្នកណាក៏ចង់មានដែរតារាគ្នាខំប្រឹងរកស៊ីហើយនៅតាមឌឺដងឲ្យគ្នាទៀតដល់គ្នាធ្លាក់ខ្លួនឈឺអត់លុយព្យាបាលថាគ្នាអញ្ចេះថាគ្នាអញ្ចោះទៀតតារាខ្ញុំអើយអាភ័ព្វម្លេះកុំនិយាយថាគេ hack account ណាភ្លាមភ្លាមនៃការប្រតិកម្មរបស់អ្នកនាងចនច័ន្ទលក្ខណានេះដែរគេសង្កេតឃើញមានម្ចាស់ account Facebook ដែលមានឈ្មោះថាសារីណាលក្ខីដែលជាភរិយារបស់អតីតតារាសម្ដែងលោកសុកសុភាបានបញ្ចេញទស្សនៈផងដែរថាប្អូនស្រីនិយាយនេះខុសហើយនេះជាចំណោមមួយផ្នែកទៀតរបស់ពួកគាត់ព្រោះជាតារាខ្មែរមិនមែនថតកុនមួយរឿងដេកស៊ីមួយជីវិតដូចជាតារាហូលីវូដនោះទេវាគ្មានខុសគ្នាទេបើពួកគាត់ចង់រកស៊ីដោយសុចរិតនោះវាក៏មិនខុសគ្នាពីការដែលពួកគាត់បើកមុខរបរថ្មីបន្ថែមតែគ្រាន់តែថាពួកគាត់មិនបើកហាងព្រោះសម័យឥឡូវគេលក់តាមអនឡាញវាផ្សព្វផ្សាយបានទូលំទូលាយហើយក៏មិនខ្វល់អំពីរឿងបង់ថ្លៃហាងផងសូមអូនគិតពិចារណាម្ដងទៀតឲ្យបានវែងឆ្ងាយមុននឹងអាកាត់ខុសគួរសរសើរពួកគាត់ដែលថតហត់ហើយនៅឆ្លៀតរកស៊ីទៀតព្រោះថាមិនមែនតារាថតចម្រៀងច្រៀងរាំរាល់ថ្ងៃនោះទេហើយក៏មិនមែនគ្រប់តារាទាំងអស់ត្រូវបានគេអញ្ជើញឲ្យថតរាល់ថ្ងៃដែរអូនអើយនេះជាពាក្យសម្ដីបន្ថែមរបស់អ្នកនាងសារីណាដែលជាបភរិយារបស់លោកខៀវដែលជាតារាសម្ដែង
បាទដូច្នេះកើតហេតុបែបនេះគឺដោយសារតែនារីពីររូបមិនគ្រប់គ្រងទៅលើតារាដែលលក់ផលិតផលតាមអនឡាញដោយតាមទស្សនៈរបស់ពួកគេទាំងពីរបាននិយាយថាការលក់ផលិតផលតាមអនឡាញរបស់តារាបែបនេះគឺធ្វើឲ្យរញ៉េរញ៉ៃនៅក្នុង Facebook ខណៈពេលដែលខ្លួនចង់គ្រប់គ្រងតារាខ្មែរក៏ប៉ុន្តែមិនឃើញសកម្មភាពនៃការសម្ដែងឬក៏ច្រៀងរាំបែរជានាំគ្នាប្រឹងលក់ផលិតផលតាមអនឡាញទៅវិញបបតាមទស្សនៈផ្ទាល់របស់ទស្សនិកជននៅពេលនេះគិតថាតារាខ្មែរគួរតែរកបំមុខរបរបន្ថែមព្រោះថាគិតទៅលើអាជីពសិល្បៈគឺពួកគាត់មិនអាចទ្រាំទ្រនៅជីវភាពរស់នៅប្រចាំថ្ងៃបានឡើយព្រោះថាចំណូលសិល្បៈគឺខ្សោយមែនទែនបើប្រៀបធៀបទៅនឹងប្រទេសជិតខាងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តក្រោយពេលប៉ះថ្មីដៃអ្នកផាត់មុខរូបនេះតារាល្បីៗកាន់តែស្រស់ស្អាតមើលមិនចង់ស្គាល់នៅពេលតារាល្បីណាម្នាក់ផាត់មុខបានស្អាតត្រូវទម្រង់ម៉ូដសក់និងត្រូវតាមប្រភេទនៃកម្មវិធីគេតែងតែចាប់អារម្មណ៍ចង់ដឹងអ្នកនៅពីក្រោយនៃភាពស្រស់ស្អាតទាំងនោះអញ្ចឹងហើយទើបអ្នកផាត់មុខរូបនេះគឺលោករ៉ាឌីត្រូវបានគេចាប់អារម្មណ៍ខ្លាំងនៅពេលដឹងថាលោកគឺជាអ្នកផាត់មុខឲ្យតារាមួយចំនួនដូចជាតារាចម្រៀងសុខពិសីតារាសម្ដែងកញ្ញាពើលីដាជាដើមដែលតារាទាំងនោះឲ្យតែធ្លាប់បានឆ្លងកាត់នឹងការផាត់មុខដោយដៃរបស់លោកហើយគឺប្លែកមិនធម្មតានៅក្នុងពិធីប្រគល់បានសរសើររបស់សាលាផ្នែកសម្រស់មហាសហមកាលពីថ្ងៃទី1កក្កដាលោកថាវ៉ាន់ថនហៅរ៉ាឌីបានអះអាងថាក្នុងអាជីពជាអ្នកផាត់មុខលោកទទួលបានបានសរសើរនៅក្នុងការផាត់មុខស្អាតពីស្ថាប័នធំធំចំនួនច្រើនមកហើយដោយនៅក្នុងនោះរួមមាន Miss Global 2018ពីទស្សនាវដ្តីអាពាហ៍ពិពាហ៍និងពីក្រុមហ៊ុន Revlon ជាដើមនៅក្នុងរយៈពេល9ឆ្នាំនេះផងដែរលោកត្រូវបានអ្នកជំនាញផាត់មុខទទួលស្គាល់ស្នាដៃយ៉ាងខ្លាំងទើបបានជារូបលោកមានឱកាសផាត់មុខឲ្យតារាល្បីៗនៅក្នុង Sport ធំធំដែលនៅក្នុងនោះគឺមានសុខពិសីពើលីដាផបរចនាកញ្ញាម៉ាយ៉ានិងកញ្ញាហេងស្រីពេជ្រជាដើមក្រៅពីតារាទាំងនេះលោកក៏បានផាត់មុខឲ្យតារាសិល្បៈរាប់មិនអស់ផ្សេងទៀតផងដែរគណៈពេលដែលការផាត់មុខឲ្យកូនក្រមុំលោកទទួលបានមួយរោងចាប់ពី300ទៅ400នៅក្នុងក្រុងនិងតម្លៃច្រើនជាងនេះទ្វេដងសម្រាប់ការចុះទៅតាមខេត្តលោកត្រូវបានគេឃើញថាមានការសរសើរថាជាអ្នកផាត់មុខវ័យក្មេងដែលពូកែផាត់មុខឲ្យចេញមកប្លែកស្អាតនឹងធ្វើឲ្យទម្រង់មុខនារីដែលលោកអង្គុយឆ្នៃស្អាតត្រូវសម្លៀកបំពាក់គួរឲ្យសរសើរក្នុងនោះលោកក៏ត្រូវបានគេទទួលស្គាល់ថាពូកែផាត់មុខមិនចាញ់អ្នកជំនាញផាត់មុខជើងចាស់នោះដែរលោករ៉ាឌីបង្ហាញអារម្មណ៍មោទកភាពដែលលោកទទួលបាននឹងការបណ្ដុះបណ្ដាលជំនាញផាត់មុខហើយក៏ខ្លាចទៅជាអ្នកផាត់មុខអាជីពដែលមានការទទួលស្គាល់នៅរយៈពេលចុងក្រោយលោកកាន់តែសบายចិត្តយ៉ាងខ្លាំងដែលនៅក្នុងពិធីផាត់មុខឲ្យកូនក្រមុំនៅក្នុងព្រឹត្តិការណ៍បញ្ចេញស្នាដៃរបស់សាលា Mahas Home លោកទទួលបាននៅការសរសើរដោយក្រៅពីទទួលបានបានសរសើរក៏ទទួលបានការចាប់អារម្មណ៍ពីជំនាញផាត់មុខរបស់លោកផងដែរយ៉ាងណាមិញលោកមិនមានកម្រងបើកជាសឡតនោះទេដោយសារមិនសូវទំនេរនិងចេញផាត់មុខមិនសូវជាលួសនោះឡើយទាំងការផាត់មុខឲ្យតារាសិល្បៈឲ្យកូនក្រមុំក្នុងមង្គលការនឹងការផាត់មុខដល់ផ្ទះជូនអតិថិជនលោកថាការផាត់មុខគឺជាជំនាញដែលរូបលោកស្រឡាញ់ពេញចិត្តអញ្ចឹងហើយ
ទើបបានជារូបលោកតស៊ូស្វាស្វែងនៅក្នុងការស្វែងរកនៅចំណេះដឹងបន្ថែមឲ្យក្លាយទៅជាអ្នកជំនាញម្នាក់រហូតមានការទទួលស្គាល់ដូចជាពេលនេះសូមបញ្ជាក់ផងដែរថានៅក្នុងចំណោមអ្នកដែលផាត់មុខឲ្យតារាហើយទទួលបាននូវការកោតសរសើរក៏មានរំដួលលេចទឹកម្នាក់ទៀតផងដែរដែលសុទ្ធតែទទួលបាននូវការកោតសរសើរពីតារាល្បីៗដូចជាអុកសកុនកញ្ញាមាសសុកសភានិងតារាល្បីៗមួយចំនួនទៀតបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តខាត់សខីមមានកម្លាំងត្រូវតែប្រឹងចាប់ឱកាសកុំឲ្យខ្ជះខ្ជាយពេលវេលាឲ្យកន្លងផុតទៅឲ្យសោះប្រិមត្តភិកច្រើនប្រកាសជាបានដឹងហើយថាតារាពហុជំនាញពូកែវហាស័ព្ទអ្នកនាងខាត់សខីមបានប្រឡូកនៅក្នុងអាជីពសិល្បៈនិងបានប្រឹងប្រែងកសាងនូវប្រជាប្រិយភាពតាំងតែពីក្មេងតាមរយៈតន្ត្រីបុរាណខ្មែរគ្រួសាររបស់តារាស្រីរូបនេះទាំងមូលគឺមានដងនិងឈាមជ័រជាអ្នកសិល្បៈដូចគ្នាត្រូវបានលោកស្រីជួយត្រួសត្រាយផ្លូវឲ្យចូលនៅក្នុងវិស័យសិល្បៈដោយជោគជ័យនិងអាចចេញរកលុយតាំងតែពីតូចតូចមានបងប្អូន9នាក់តារាស្រីរូបនេះគឺជាកូនច្បងនៅក្នុងគ្រួសារដែលមានជីវភាពក្រីក្រលំបាកត្រូវបានឪពុកនិងលោកតាលោកយាយបង្ហាត់បង្រៀនភ្លេងបុរាណតាំងតែពីក្មេងអ្វីត្បិតតែមានជីវភាពលំបាកពិតមែនក៏ប៉ុន្តែគ្រួសារមួយនេះរស់នៅជាមួយគ្នាយ៉ាងកក់ក្ដៅនិងពុះពៀរតស៊ូជាមួយគ្នារហូតដល់វង់ភ្លេងបុរាណខ្មែរមានការគាំទ្រពីមហាជនដូចជាពេលបច្ចុប្បន្ននៅក្នុងអាជីពជាង30ឆ្នាំនេះតារាស្រីខាត់សខីមត្រូវបានគេមើលឃើញថាជាមនុស្សដែលពូកែពុះពៀរព្យាយាមខ្លាំងមិនចេះនៅស្ងៀមនិងរវល់គ្រប់ផ្លូវដោយតារាស្រីរូបនេះតែងតែប្រកាន់ភ្ជាប់នៅវិន័យផ្ទាល់ខ្លួនមួយគឺមិនខ្ជះខ្ជាយពេលវេលាឲ្យកន្លងផុតទៅដោយឥតប្រយោជន៍នោះទេតារាស្រីវ័យជ្រេរូបនេះបាននិយាយទៀតថាមនុស្សយើងម្នាក់ម្នាក់មានពេលវេលាមិនច្រើននោះទេដូច្នេះហើយបើឱកាសហុចឲ្យហើយកំឡុងនៅមានអ្វីដែលអាចធ្វើបានគឺត្រូវតែធ្វើដោយមិនស្ទាក់ស្ទើរឡើយក្រៅពីពូកែប្រឹងរកលុយមិនឈប់ឈរនោះតារាស្រីរូបនេះក៏មិនមែនជាអ្នកចូលចិត្តចាយវាយផ្ដេសផ្ដាសនោះដែរជាក់ស្ដែងរាល់ថ្ងៃតារាស្រីរូបនេះក៏មិនសូវជាមានពេលវេលាជួបជុំផឹកស៊ីដើរលេងអីនោះទេម្យ៉ាងអ្នកនាងខាត់សខីមក៏មិនសូវចូលចិត្តទម្លាប់នេះដែរដូច្នេះហើយទើបនៅពេលបច្ចុប្បន្នកូនច្បងត្រកូលខាត់រូបនេះមានទ្រព្យសម្បត្តិរឹងមាំជាច្រើននៅក្នុងដៃដូចជាសំអាងការខាត់សខីមនិងផ្ទះជួលបើទោះបីជាទទួលបានជោគជ័យរឹងមាំនៅក្នុងអាជីពសិល្បៈនិងជំនួញតែអ្នកនាងខាត់សខីមនៅតែស្រឡាញ់និងបន្តអាជីពវង់ភ្លេងបុរាណខ្មែរព្រោះថាសិល្បៈបុរាណខ្មែរនេះហើយដែលធ្វើឲ្យតារាស្រីរូបនេះមានឈ្មោះល្បីល្បាញនិងលើកស្ទួយជីវភាពគ្រួសាររហូតមកទល់នឹងសព្វថ្ងៃហើយអ្នកនាងខាត់សខីមក៏មិនដែលមានចិត្តចង់កែប្រែការស្រឡាញ់និងការផ្លាស់ប្ដូរអ្វីដែលជាទម្រង់របស់ខ្មែរនេះដែរសូមបញ្ជាក់ថាមុខរបរអ្នកនាងខាត់សខីមនៅពេលនេះគឺមានដូចជាពុះដីឡូបើកវង់តន្ត្រីបុរាណនឹងសម័យរួមជាមួយនឹងការច្រៀងតាមពិធីមង្គលការនិងការច្រៀងខនសឺតធំធំទាំងនៅរាជធានីនិងខេត្តក្រុងផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News